Hello បងប្អូនទាំងអស់គ្នាថ្ងៃនេះពិសិដ្ឋ9បេះដងទិញលក់រថយន្តកាត់បានរថយន្តថ្មីមួយគ្រឿងទៀតហើយបាទសម្រាប់បងប្អូនដែលតែងតែតាមដានចង់បានប្រភេទ Camry 02ប្រភេទ XLE បើកដំបូលបាទមួយគ្រឿងនេះគឺយើងរៀបចំរួចរាល់ហើយបាទមួយគ្រឿងនេះគឺលេងចង្គៀងគុជរួចបាទ7បណ្ណាអ៊ីណុកអញ្ចឹងអឺសម្រាប់បងប្អូន យកទៅប្រើប្រាស់លក្ខណៈគ្រួសារឬក៏ប្រកបអាជីវកម្មផ្សេងផ្សេងៗបាទបងប្អូនងាយស្រួលក្នុងការបើកបរពីយកប្រលប់ណាស់គឺជាគៀងគុជឬច្បាស់តែម្ដងបងប្អូនណាបាទមួយគ្រឿងនេះគឺឆ្នាំ02 XLE បើកដំបូលបាទគ្រឿងក្នុងពណ៌លឿងណាបងប្អូនណាអញ្ចឹងយើងរៀបចំរួចហើយធានាជូនអត់បុកអត់កាត់តអត់ស្ងោបដូរពណ៌ទេឥឡូវយើងមើលទឹកថ្នាំបញ្ជុំបងប្អូនបាទមួយគ្រឿងនេះគឺទឹកថ្នាំវានៅស៊ីនច្រើនបងប្អូនណា ទឹកថ្នាំវានៅសិន85%បងប្អូនបាទជាប់លើសាច់ដៃតិចតួចទេបាទយើងជួសតិចតួចបាទចំពោះអឺគ្រឿងនេះគឺយើងលេងរួចរាល់បងប្អូនគឺប៉ាណាអឺប៉ាណាអ៊ីណុកក្រុមមេគឺយើងបិទរួចរាល់អស់ហើយបាទណាបងប្អូននេះលោកគ្រូ XLE ពណ៌ទឹកមាសប្រភេទបើកដំបូល full option បាទ ចឹងបងប្អូនចង់បានបងប្អូនអាចមកមើលផ្ទាល់បានចំពោះទីតាំងយើងនៅភ្នំពេញឬក៏បងប្អូនអាចតាក់ទងតាម Telegram ឬក៏លេខទូរស័ព្ទដែលយើងខ្ញុំដាក់ពីលើក្នុងឲ្យបាទបាទមួយគ្រឿងនេះគឺជាប្រភេទអឺ Camry 02 XLE ដាក់សម្រាប់បងប្អូនចង់បានបងប្អូនមានបំណងចង់បានបងប្អូនមិនមានប្រាក់គ្រប់គ្រាន់បងប្អូនអាចធ្វើការបង់រំលោះបានបងប្អូនបាទបងប្អូនអាច បងរំលោះសុទ្ធឬក៏បងប្អូនមានប្រាក់ចូលរួមក៏បានដែរបាទឥឡូវបងប្អូនមើលគ្រឿងក្នុងវិញបាទមួយគ្រឿងនេះជាប្រភេទគ្រឿងក្នុងពណ៌លឿងបាទលេងមីញ៉េ Android រួចបាទមីញ៉េ Android រួចប្រភេទគ្រឿងក្នុងពណ៌លឿងពុកនៅស្បែកស៊ីនទេបងប្អូនបាទហើយចំពោះដំបូលគឺដំបូលបើកបាទអញ្ចឹងសម្រាប់បងប្អូនមានចំណាប់អារម្មណ៍ចង់បានប្រភេទអឺ XLE ដំបូលបើកនេះសន្តិៈខាងក្រោយបងប្អូននេះសន្តិៈក្រោយអញ្ចឹងបងប្អូនអាចមើលមកគ្រឿងនេះបានធានាជូនប្រភេទឡានស្អាតឡានអត់បុកអត់កាត់តអត់ស្ងោបដូរពណ៌ទេបងប្អូនបាទអរគុណច្រើនសម្រាប់បងប្អូនតាមដានវីដេអូ។